បាទសូមជម្រាបសួរប្រិយមិត្តទាំងអស់ជាទីមេត្រីបាទវិលមកជួបគ្នាទៀតហើយជាមួយនឹងវីដេអូបាទសាច់រឿងថ្មីបាទរឿងនេះគឺមានក្រមចំណងជើងថាព្រមតាមបេះដូងហើយភាគនេះគឺជាភាគបញ្ចប់បាទក្រោមរូបភាពដ៏សោកសៅចុះចេញពីឡានរបស់ពូចាស់នោភាបោះជំហានមួយមួយតាមបណ្ដោយសួនក្នុងបុរីដោយមិននិយាយអ្វីទាំងអស់នៅពីមួយរាត្រីនោភាអង្គុយសំកុកនឹកឃើញនៅពាក្យមើលងាយរបស់ពូចាស់មកលើមនុស្សស្រឡាញ់ភេទដូចគ្នាតែម្នាក់ឯងនៅក្នុងប្រអប់ដៃរបស់គាត់កាន់ទូរស័ព្ទជាប់សម្លឹងទៅលើអេក្រង់របស់វាហាក់រងចាំនរណាម្នាក់ខលមកអញ្ចឹងតែជាលទ្ធផលគ្មានអ្នកណាខលមកសោះសូម្បីម្នាក់ពេលនោះហើយទើបគាត់រំលឹកខ្លួនឯងនៅក្នុងចិត្តថានៅលើលោកនេះក្រៅពីខ្លួនឯងគឺគ្មានអ្នកណាជួយរំលែកទុក្ខសោកឬក៏ដោះស្រាយបញ្ហារបស់យើងបានទេគឺយើងខ្លួនឯងតែម្នាក់គត់ដែលជាអ្នកដឹកនាំខ្លួនឯងហើយឆ្លងពិភពលោកមួយនេះកុំសង្ឃឹមអ្នកដទៃសូម្បីតែឪពុកម្ដាយបងប្អូនមិត្តភក្តិមនុស្សដែលខ្លួនស្រឡាញ់ពួកគេនឹងមិនយល់ពីយើងដូចដែលយើងយល់ពីខ្លួនឯងនោះទេជីវិតមិនអាចត្រឡប់ក្រោយបានក៏ពិតមែនប៉ុន្តែនៅលើវិថីជីវិតដ៏វែងអន្លាយមួយនេះយើងអាចចាប់ផ្ដើមធ្វើរឿងថ្មីបានជារៀងរាល់ថ្ងៃទៀតតាខ្ញុំនឹងជប់សោកស្ដាយនៅរឿងអតីតដែលបានកន្លងផុសហើយរស់នៅឲ្យមានតម្លៃបំផុតទោះជាមានអ្នកណាប្រាប់តម្លៃឬផ្ដល់ឱកាសសម្រាប់យើងក៏ដោយខ្ញុំត្រូវតែសាកល្បងរស់នៅតាមដែលខ្លួនឯងចង់បានវាអាចនឹងត្រូវដួលច្រើនដងតែវាក៏ជាមេរៀនមករៀនឲ្យខ្ញុំរឹងមាំខ្ញុំត្រូវតែបង្កើតសុភមង្គលតាមកម្រិតរបស់ខ្លួនឯងមិនបាច់ព្យាយាមធ្វើឲ្យដូចអ្នកដទៃដើម្បីឲ្យគេទទួលស្គាល់នោះទេគិតរួចនោភាក៏វល់ត្រឡប់ទៅផ្ទះវិញទាំងអារម្មណ៍សោកសៅនៅឡើយពេលទៅដល់ផ្ទះគ្រប់ចាងហាក់ស្ងប់ស្ងាត់ណាស់គាត់បានប្រមូលខោអាវនិងសម្ភារៈប្រើប្រាស់របស់ខ្លួនដាក់ក្នុងវលីពណ៌ខ្មៅមួយដោយកាយវិការមួយមួយនៅក្នុងចិត្តនឹកទៅដល់រឿងគ្រប់យ៉ាងដែលបានសាងរួមគ្នាជាមួយវិយោកាប់ទៅគាត់មុខនេះគឺមកត្រៀមខ្លួនដើម្បីចាក់ចែងពីវិយោទាំងមិនដាច់ចិត្តខណៈពេលដែលគាត់កំពុងតែរៀបចំសម្ភារៈចាំបាច់មួយចំនួនទៀតស្រាប់តែគាត់ឮសំឡេងជជែកគ្នារវាងវិយោនិងស្រីម្នាក់ហេតុអីបានជានៅមុខទីនេះហ៎ម៉េចខ្ញុំមកលេងបានហើយហ៎បងភ្លេចតែខ្ញុំជាអ្នកណាហើយមែនខ្ញុំមិននឹកស្មានសោះថាគូដណ្ដឹងរបស់ខ្ញុំមានរសនិយមជាមួយមនុស្សប្រុសអញ្ចឹងទេបើដឹងមុនណាខ្ញុំមិនភ្ជាប់ពាក្យនោះទេភ្ជាប់ហើយផ្ដាច់វិញបានតាខ្ញុំមិនព្រមខ្ញុំក៏ចង់ស្គាល់រជាតិប្លែកបានប្តីស្រឡាញ់ប្រុសដូចគ្នាដែរនាងម៉េចគិតស្មានតែខ្ញុំចៅនិយាយតែប៉ុណ្ណោះនារីម្នាក់នោះរុញវីយោឲ្យដួលទៅលើក្រែរួចនាងជិះច្រកគៀវពីលើវីយោហើយដោះអើខ្លួនឯង
សកម្មភាពដូចចង់រំលោភវីយោអញ្ចឹងនាងយកច្រមុះទៅត្រដោះវីយោអង្អាចវីយោរហូតអាអូនតូចរបស់វីយោឡើងកំសួលចំណែកម្ចាស់របស់ហាក់ចង់ប្រឹងគិតបន្តិចដោយចង់ចាក់បណ្ដោយបន្តិចអ្នកទាំងពីរមិនបានដឹងថានោភាកំពុងតែឈរនៅជ្រុងម្ខាងសម្លឹងមើលមកសកម្មភាពរបស់ពួកគេនោះទេចំណែកនោភាក្រោយពីយល់គ្រប់យ៉ាងហើយខំខំមាត់សង្កត់ចិត្តបង្ហូរទៅភ្នែកហើយដាច់ចេញទាំងអស់ចិត្តយ៉ាងលឿនប្រហែលជាក្នុងចិត្តបង្កប់នៅកំងហើយបានជាពេលគាត់ចេញផុតគាត់ទាញទ្វារបិទមួយទំហឹងឮសូរដែលជាហេតុធ្វើឲ្យវីយោនឹងគូដណ្ដឹងភ្ញាក់ខ្លួនព្រឹតថានៅទីនេះក៏មានមនុស្សដែររីឯវីយោដឹងច្បាស់ណាស់ថាម្នាក់នោះគឺជាអ្នកណាគាត់ក៏រុញគូដណ្ដឹងចេញហើយស្ទុះទៅរកម្ចាស់បង្កើតសម្លេងតែវាយឺតពេលទៅហើយសន្ទុះកំហឹងនៃការចាក់ចាញ់របស់នភាពិតជាខ្លាំងនិងសាហាវណាស់លើកនេះវីយោពេលនេះវីយោពេលនេះអារម្មណ៍ច្បាស់ជាលែងនៅក្នុងខ្លួនទៀតហើយខំជាយឹមដើររកនភាគ្រប់ច្រកល្ហោរោគយ៉ាងណាក៏នៅតែរោគមិនឃើញទៅកន្លែងដែលធ្លាប់ទៅជាមួយគ្នាកន្លែងដែលមិនសមទំនងក៏នៅតែរោគមិនឃើញទីបំផុតគាត់ក៏សម្រេចចិត្តទៅរោគនៅដំកន្លែងដែលនភាស្នាក់នៅកាលពីមុនគាត់ទៅដល់បាក់ទ្វារខ្វាក់ដោយមិនបានផ្ដិតដំណឹងអីទាំងអស់យុវជនមួយក្រុមដែលតែងតែបូលីនភាពីមុនក៏នៅទីនោះដែរវីយោបានស្រែកសួរទៅពួកនោះថាមានឃើញនោះភីទេនោះភីជាអ្នកណាមន្ត្រីរបស់ឯងមែនសម្ដីនេះបានធ្វើឲ្យវីយោផ្ទុះកំហឹងស្ទុះទៅក្របួយកអាម្នាក់នោះសង្គ្រឹតថ្មីរួចក៏និយាយថាយើងគ្មានពេលលេងជាមួយមនុស្សប្រើសេចក្តីស្រឡាញ់បាំងមុខដោយឯងនោះទេនិយាយរួចគាត់ក៏រុញអាម្នាក់នោះចេញស្ទើរតែផ្ងាជើងទៅហើយទៅគាត់ចេញទៅវិញព្រោះដឹងច្បាស់ថានោភីមិននៅទីនោះទេព្រោះតែទង្វើក្របួយករបស់វីយោទៅលើក្រុមនេះហើយទើបធ្វើឲ្យក្រុមនេះមានគំនិតចង់សងសឹកពួកគេសម្លឹងមុខគ្នារួចរកមធ្យោបាយដាក់អន្ទាក់នោភីនិងវីយោយ៉ាងស្ងៀមស្ងាត់និយាយពីនោភីក្រោយពីចាក់ចែងពីមនុស្សខ្លួនឯងស្រឡាញ់ជាមួយនឹងអារម្មណ៍វល់វល់នឹងប្រវត្តិសាស្ត្រច្រំដាលគាត់ក៏បានទៅទីលានកីឡាដែលគាត់ធ្លាប់ទៅលេងនឹងហាត់ជាមួយវីយោជាប្រចាំនោះទាំងកណ្ដាលយប់ខណៈពេលដែលកំពុងតែអង្គុយស្មឹងស្មាតសម្លឹងទៅទីលានកីឡាតែម្នាក់ឯងវីយោក៏បានមកដល់ទីបំផុតខ្ញុំបានរកឯងឃើញហើយវីយោបានបន្លឺរួចគាត់បន្តថាឯងចង់ទៅណាមិនក៏មិនប្រាប់ខ្ញុំឲ្យដឹងអញ្ចឹងឯងនៅបារម្ភពីខ្ញុំដែរហើយមិនបានឯងនិយាយអញ្ចឹងខ្ញុំបារម្ភពីឯងណាស់ដឹងទេបារម្ភអញខ្ពុំសម្ដីនេះណាខ្ញុំបាត់មួយយប់ទល់ភ្លឺឯងមានខំមករកខ្ញុំទេខ្ញុំគិតស្មានថាឯងនៅជាមួយលោកប៉ានៅជាមួយលោកប៉ានៅជាមួយគាត់មួយយប់ទល់ភ្លឺអញ្ចឹងហ៎ឯងគិតស្មានថាពួកយើងទៅដេកធ្វើគ្នាមែនខ្ញុំបានហើយឯងក៏មានគូដណ្ដឹងហើយដែរតើឯងចង់ធ្វើបាបខ្ញុំដល់ណាខ្ញុំជាពាក់អីឯង
បានជាឯងធ្វើដាក់ខ្ញុំអញ្ចឹងឯងមិនបានស្រឡាញ់មនុស្សប្រុសដូចគ្នាផងឯងធ្វើអញ្ចឹងដាក់ខ្ញុំធ្វើអីឯងដឹងទេថាវាឈឺលោកភៀនិយាយបណ្ដាស្រ័យយុបណ្ដាវាឈឺណាឯងដឹងទេពីមកវោដល់លេងខ្ញុំទៅណាកុំជួយជីវិតរបស់ខ្ញុំមកលេងសើចអញ្ចឹងអីវាអត់សប្បាយទេមិនដឹងថាលោកភៀឈឺប៉ុណ្ណានោះទេគ្រាន់តែគាត់និយាយចំគាត់លុតជង្គង់នៅចំពោះមុខវិយោហើយយំដោយទន្ទឹងពាក្យដដាដដាថាខ្ញុំសូមអង្វរកុំយកខ្ញុំមកលេងសើចបែបនេះអីខ្ញុំសូមអង្វរខ្ញុំសូមអង្វរចំណែកវិយោពេលឃើញសភាពរបស់លោកភៀបែបនេះគាត់ក៏ស្រក់ទឹកភ្នែកហើយលុតជង្គង់និងអោបលោកភៀផ្អឹបនឹងទ្រូងដើម្បីឲ្យលោកភៀយំឲ្យអស់ចិត្តដែលគាត់មិននិយាយអ្វីទាំងអស់ព្រលឹមស្វាងចាស់រូបភាពដានុភានិងវីយោអង្គុយលុតជង្គង់អោបគ្នាត្រូវបានលេចតាមបណ្ដាញសង្គមទង្វើនេះពិតជាស្នាដៃក្មេងមួយក្រុមនោះហើយទៅពួកគេមានចេតនាបូលីនុភានិងវីយោមិនអោយបានសុខនោះទេជាពិសេសគេបានដឹងនៅចំណុចខ្សោយទៀតនោះបានធ្វើឲ្យនុភានិងវីយោគ្មានអ្វីតបតទៅពួកគេវិញនោះទេទាំងពីរនាក់បានត្រឹមតែស្គ្រូរូបភាពចុះឡើងទាំងមួយម៉ៅនៅក្នុងបន្ទប់ក្នុងផ្ទះបរិយតែប៉ុណ្ណោះរឿងមួយមិនតន់ចប់រឿងមួយទៀតក៏បានកើតឡើងព្រោះតែរូបភាពមួយសន្លឹកនេះបានធ្វើឲ្យពូចាក់មករកវិយោទាំងព្រឹកគាត់មកដោយមិនផ្ដោតដំណឹងអ្វីទាំងអស់គាត់ដើរចូលមកបើកទ្វារឃើញអ្នកទាំងពីរកំពុងជជែកគ្នាគាត់ស្រាប់តែបន្លឺសំឡេងខ្លាំងៗដាក់នៅភាថាឯងនឹងមិនតន់ទៅទៀតបានហើយប៉ាប៉ាចង់ឲ្យនុភាទៅណាដេកតាមចិញ្ចើមថ្នល់មែនដេកឯណាក៏បានកុំឲ្យតែពាក់ព័ន្ធនឹងឯងប៉ាខុសហាត់ពេកហើយអូខេបើជ្រុលជាប៉ាដាច់ចិត្តដាច់ធម៌មេត្តាអញ្ចឹងខ្ញុំក៏លែងគួរសមដែរនេះជាជីវិតរបស់ខ្ញុំខ្ញុំជាអ្នកជ្រើសរើសលោកប៉ាគ្មានសិទ្ធិទេអូឥឡូវដល់ស្លាប់ហើយអ្ហ៎ការចិញ្ចឹមបីបាច់ឯងកន្លងមកនេះវាគ្មានន័យអីសម្រាប់ឯងទេមែនទេហើយចុះឪពុកម្ដាយឯងបង្កើតឯងមកនេះពួកគេគ្មានសិទ្ធិលើឯងអីបន្តិចសោះចុះអ្នករកគ្នាមានសុខខ្ញុំទេថាខ្ញុំចង់កើតមកមានសភាពជីវិតបែបនេះជីវិតដែលគេរើអើងជីវិតដែលត្រូវរស់លះអារម្មណ៍ជីវិតដែលត្រូវគេបូលីប៉ាគិតថាជីវិតបែបនេះវារីករាយណាស់មែនទេបើប៉ាជាខ្ញុំក៏ប៉ាធ្វើបែបនេះដូចគ្នាប៉ាមិនមែនជាខ្ញុំប៉ាមិនយល់ពីអារម្មណ៍មួយនេះទេអ្នកណាថាប៉ាមិនយល់ព្រោះប៉ាក៏ជាយ៉ាងម៉េចប៉ាបានហើយបើឯងចោទថាប៉ាដាក់បន្ទុកលើឯងបែបនេះគឺតាមចិត្តទៅក៏មិនទោសណាថាប៉ានេះមិនបានប្រាប់ស្នេហាពួកឯងនេះវាគ្មានអនាគតទេស្អីទៅជាអនាគតប៉ាវាជាអ្វីដែលមើលមិនឃើញអូអញ្ចឹងគ្រប់គ្នាដែលស្រឡាញ់ភេទទុយគ្នាសុទ្ធតែមើលឃើញពីអនាគតមែនពួកគេជាមនុស្សអច្ឆរិយៈមែនឯង
ឲ្យខ្ញុំសុំណាប៉ាឲ្យពួកខ្ញុំដើរតាមបេះដូងទៅពួកខ្ញុំហត់ហើយហត់នឹងលះហត់នឹងកុហកខ្លួនឯងហត់នឹងសំដែងហត់នឹងជីវិតហត់ណាប៉ាណាប៉ាណានិយាយដល់ត្រឹមនេះវាយោក៏លុតជង្គង់នៅចំពោះមុខពូចាហើយក្រាបថ្វាយបង្គំបីដងរួចគាត់និយាយថាពួកខ្ញុំចង់រស់ជាខ្លួនឯងឲ្យពួកខ្ញុំសុំចាស់ណាប៉ាពេលនេះពូចាពិតជាគ្មានពាក្យអីនិយាយទៀតទេទោះគាត់ព្រមឬក៏មិនព្រមគាត់មានតែសុខចិត្តដែរចេញទាំងមុខពេញដោយកំដៅដំណើរចាក់ចាញ់របស់ពូចាមានន័យថាគាត់យល់ព្រមនឹងជម្រើសជីវិតរបស់កូនទោះគាត់មិនទាន់អាចទទួលយកបានក៏ដោយចំណែកដូភានិងវីយោពិតជាសប្បាយចិត្តណាស់ទោះទាំងសងខាងសុទ្ធតែនៅមើលមុខគ្នាមិនចំនៅឡើយអ្នកទាំងពីររស់នៅក្រោមដំបូលផ្ទះតែមួយដោយស្ងៀមស្ងាត់និងមិនខ្លាចអ្វីមកខៀខាំងទៀតឡើយនាពេលល្ងាចមួយពួកគាត់កំពុងតែញ៉ាំអាហារពេលល្ងាចបណ្ដាជជែកគ្នាពីនេះពីនោះបណ្ដានិយាយយូរទៅធ្លាក់ដល់រឿងដែលកន្លងផុតទៅពួកគាត់ក៏រំលឹកកាលវិក្រីជួបគ្នាដំបូងនៅវ័យជំទង់រហូតដល់បានមករស់នៅជួបជុំគ្នាភៀបានមានចាំទេកាលពួកយើងជួបគ្នាដំបូងយើងជួបគ្នាដោយរបៀបណាមិនភ្លេចទៅចង់ឲ្យនិយាយសង្ខេបឲ្យស្ដាប់ទេចង់និយាយទៅមើលចង់ដឹងថាភៀនៅចាំវាបានប៉ុណ្ណានិយាយត្រង់ទៅចុះដំបូងអូនពិតជាមិនចូលចិត្តវាហាពិតមែនគេពូកែជាងខ្ញុំគ្រប់យ៉ាងខ្ញុំពិតជាច្រណែនគេណាតែចិត្តមួយមិនដឹងយ៉ាងម៉េចទេពេលដែលបាត់មកគេមួយថ្ងៃចេះតែមានអារម្មណ៍ថានឹកទៅថ្ងៃមួយពេលដែលបងទៅលេងផ្ទះជាហេតុធ្វើឲ្យវាហាមិនបានទៅរៀនវាបាននាំឲ្យខ្ញុំដឹងខ្លួនយ៉ាងច្បាស់ថាខ្ញុំកំពុងលួចពេញចិត្តនឹងវាហាហើយអញ្ចឹងហើយបានជារកវិធីធ្វើម៉េចឲ្យទៅបានជួបគេតែដោយសារពេលនោះតាមចរិតរបស់ខ្ញុំដូចដឹងស្រាប់ហើយមិនដឹងអាចទៅលួងលោមគេទៅមានតែទៅញាស់គេនឹងឯងនិយាយមែនណាអូនគ្មានចេតនាធ្វើបាបវាហាទេគ្រាន់តែចង់ញាស់លេងប៉ុណ្ណោះតែចៃដន្យអាក្រង់វាធ្ងន់ដៃប៉ះចំកន្លែងសំខាន់គ្រានោះអូនពិតជាសោកស្ដាយណាស់អញ្ចឹងហើយទើបព្រមឲ្យបងធ្វើបាបចាត់ទុកថាជាការលុបលាងកំហុសទៅចុះមិននឹកស្មានថាយុវភាពរបស់ពួកយើងត្រូវបានលុកលាន់ព្រោះតែភាពចង់ដឹងចង់ឮអញ្ចឹងកាលហ្នឹងអូនមានលុយស្រឡាញ់បងអត់តិចតិចដែរហើយមិនបានអញ្ចឹងព្រោះខ្ញុំនៅមានវាហាក្នុងចិត្តយូរមកហើយតើបងជាបងប្អូនភ្លោះនឹងគ្នាតែនិស័យរបស់អ្នកទាំងពីរមិនសូវដូចគ្នាទេរយៈពេលដែលពួកយើងនៅជាមួយគ្នានៅឯស្រែនោះវាពិតជាធ្វើឲ្យខ្ញុំមានអារម្មណ៍ល្អពិតមែនតែក្រោយពេលដែលបងចាក់ចែងមករស់នៅក្រុងភ្នំពេញវិញខ្ញុំគិតថាបងនឹងភ្លេចខ្ញុំហើយដូចនេះខ្ញុំមានតែកាត់ចិត្តហើយជាពិសេសខ្ញុំមានឱកាសរស់នៅជាមួយខ្លួនឯងខ្ញុំរស់នៅជាមួយមនុស្សដែលខ្លួនឯងប្រាថ្នាបានយ៉ាងមានសុភមង្គលទៀតផងអូយហេព្រោះតែអញ្ចឹងទៅបំភ្លេចបងហ៎អូយមិនមែនទេកុំកុហកគេអីគេ
គេនៅជុំគ្នាយ៉ាងរីករាយរីឯវិញនឹកគេស្ទើរតែរាល់ថ្ងៃអើយអន់ចិត្តណាស់អូយកុំចង់ទៅមើលឥឡូវយើងរនៅជុំគ្នាហើយតាពេលនេះខ្ញុំគ្មានវិហាទេគឺមានតែវិយោតែម្នាក់គត់អូហូយផ្អែមណាស់នេះផ្អែមណាស់យើងអោះមែនហើយនិយាយដល់រឿងទាំងអស់នេះអូននៅតែមិនអស់ចិត្តមិត្តដែលរស់នៅក្នុងដ ோம் មួយក្រុមនោះហេតុអីបានជាពួកគេតាមនិន្ទាពួកយើងម្លេះបើទោះបីជាពួកយើងមិនបានធ្វើអាក្រក់ដល់ពួកគេអីបន្តិចសោះនោះអាមែនតាអូនបងក៏ដូចជាមិនយល់ដែរនេះក្នុងខ្លួនពួកគេវាចេះតែយ៉ាងម៉េចឬនេះគួរតែមានអ្វីនៅពីក្រោយហើយអូនគិតមើលពួកគេប្រាសក្តីស្រឡាញ់ដើម្បីជាយានក្នុងការរស់នៅវាមិនសមហេតុផលសោះដែលពួកគេធ្វើរឿងទាំងអស់នោះមកលើពួកយើងអាចថាពួកគេរើអាងមនុស្សស្រឡាញ់ភេទដូចគ្នាប្រហែលដែរតែក៏មិនចាំបាច់ឲ្យគេពួកយើងអញ្ចឹងពេកដែរមែនអត់នោះពីងក់ក្បាលរួចគាត់ក៏បន្តថាអូថារឿងនឹងទៅវារឿងនឹងចុះអារឿងមួយទៀតនៅតែមិនទាន់មានចម្លើយនៅឡើយទេនេះឬស្អីទៅអូនបច្ចៈរបស់យើងនោះហើយចប៉ាយ៉ាងម៉េចហើយម៉េចគាត់បានមិនព្រមយកប្រពន្ធអញ្ចឹងយីអូនឯងពូកែឆ្ងល់ណាស់ហើយម៉េចមិនទៅសួរគាត់អត់ហ៊ានសួរអ្នកទាំងពីរក៏អស់សំណើចនិងបញ្ចប់ការសន្ទនាជាមួយនឹងសំណួរដែលគ្មានចម្លើយចាប់តាំងពីពេលនោះមកពួកគាត់ក៏បានបន្តរស់ជុំគ្នាប្រកបរបរជាអ្នកលក់មជូរ7រសជាតិបានចំណូលរាប់លានដុល្លារនិងរស់នៅយ៉ាងមានសុភមង្គល។